បក្កសុងការពារជាតិច្រានចោលទាំងស្រុងចំពោះការចោទប្រកាន់របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ដែលបានចោទនាយឧត្តមសេនីយ៍ក្នុងជួរកងកម្លាំងសន្តិសុខរបស់លោកហ៊ុនសែនចំនួន12រូបថាមានបាត់ដៃក៏ខ្វក់រំលោភសិទ្ធិមនុស្សអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch នៅថ្ងៃទី28ខែមិថុនានេះបានចេញផ្សាយនៅរបាយការណ៍ថ្មីមួយដាក់ឈ្មោះឲ្យនាយឧត្តមសេនីយ៍ក្រាក់ក្រាក់នគរបាលនិងយុត្តិធម៌ចំនួន12រូបមានបាត់ដៃក៏ខ្វក់ដែលបានរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរក្នុងរបបដឹកនាំរបស់លោកហ៊ុនសែនរបាយការណ៍ថ្មីនេះបានលាតត្រដាងថាកម្ពុជាកាន់តែប្រែក្លាយទៅជារបបផ្ដាច់ការនិងការដឹកនាំបែបឯកបកដោយសារតែនាយឧត្តមសេនីយ៍មានបាត់ដៃក៏ខ្វក់ទាំង12រូបនេះបានធ្វើជាខ្នងបង្អែកនៃរបបនយោបាយរបស់លោកហ៊ុនសែនដែលពុះពេញទៅដល់អំពើរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរជាប្រព័ន្ធនិងមានចរិតផ្ដាច់ការនិយមឧត្តមសេនីយ៍ទាំងនោះរួមមានលោកឧត្តមសេនីយ៍ផ្កាយមាស4ប៉ុលសរឿនអគ្គមេបញ្ជាការនឹងកងនៃកងយុទ្ធពលខេមរៈភូមិន្ទនាយឧត្តមសេនីយ៍ផ្កាយមាស4លោកគុណគីមអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជានាយសេនាធិការចម្រុះនាយឧត្តមសេនីយ៍ផ្កាយមាស4លោកសៅសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថឬផ្ទៃប្រទេសនាយឧត្តមសេនីយ៍ផ្កាយមាស4នេតសវឿនអគ្គស្នងការអគ្គស្នងការនគរបាលជាតិនិងនាយឧត្តមសេនីយ៍ចំនួន5រូបផ្សេងទៀតបាទចំនួន7រូបផ្សេងទៀតអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិបានជំរុញឲ្យបញ្ឈប់ជាបន្ទាន់នៅវប្បធម៌នីតិភាពតាមរយៈការបើកការស៊ើបអង្កេតទៅលើឧត្តមសេនីយ៍ទាំង12រូបរបស់លោកហ៊ុនសែននេះដើម្បីយកពួកគេទៅកាត់ទោសតាមផ្លូវច្បាប់នៅតុលាការអន្តរជាតិបាននៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងលោកបណ្ឌិតឡៅមង្ហៃអ្នកវិភាគឯករាជ្យនិងជាអតីតទីប្រឹក្សារបស់លោកកឹមសុខាអតីតប្រធានទី1នៃរដ្ឋសភាជាតិអនុប្រធានទី1នៃរដ្ឋសភាជាតិដើម្បីឲ្យលោកបកស្រាយបន្ថែមចំពោះបញ្ហានេះបាទជម្រាបសួរលោកបណ្ឌិតឡៅមង្ហៃបាទឥឡូវនេះដោយសារតែប្រព័ន្ធទូរស័ព្ទបានដាច់ទៅហើយបាទឥឡូវយើងនឹងមានព័ត៌មានបន្ថែមទៀតបាទលោកហ៊ុនសែនបានរៀបចំបញ្ជូនគណៈប្រតិភូមួយក្រុមទៅកាន់សហភាពអឺរ៉ុបដោយស្ងាត់ស្ងាត់ដើម្បីបញ្ចុះបញ្ចូលសហភាពអឺរ៉ុបកុំឲ្យដកប្រព័ន្ធអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មចេញពីកម្ពុជាមន្ត្រីនៃរបបលោកហ៊ុនសែនអះអាងថាបេសកកម្មមានគោលបំណងផ្ដល់នូវការបំភ្លឺជូនដល់មន្ត្រីជាន់ខ្ពស់សំខាន់ៗរបស់គណៈកម្មការអឺរ៉ុបសភាអឺរ៉ុបនិងអិសរាជជនសំខាន់ៗដទៃទៀតអំពីអ្វីដែលបានកើតឡើងនៅកម្ពុជាទាក់ទងទៅនឹងបញ្ហានយោបាយសិទ្ធិសេរីភាពនិងដំណើរការបោះឆ្នោតជាដើមលោកហ៊ុនសែនបានចាត់តាំងឲ្យលោកសុកស៊ីផាន់ណាដែលជាទីប្រឹក្សានៃរបបលោកហ៊ុនសែននោះនិងជាអ្នកជំនាញការទូតឲ្យដឹកនាំបេសកកម្មនេះតាំងពីថ្ងៃទី18ខែមិថុនាមកម្លេះហើយគ្រោងនឹងបញ្ចប់នៅថ្ងៃទី1ខែកក្កដាខាងមុខក្រសួងការបរទេសកម្ពុជាបានប្រកាសជាសាធារណៈថាប្រតិភូរបស់កម្ពុជាទាំងនេះនឹងដើរបញ្ចុះបញ្ចូលមន្ត្រីជាន់ខ្ពស់និងអិសរាជជនសំខាន់ៗនៃសហភាពអឺរ៉ុបដើម្បីកុំឲ្យដកប្រព័ន្ធអនុគ្រោះពន្ធលើទំនិញគ្រប់មុខលើកលែងតែគ្រឿងសភាវុធចេញពីកម្ពុជានេះគឺជាការផ្លាស់ប្ដូរគោលជំហរដ៏គួរឲ្យភ្ញាក់ផ្អើលនៃរបបលោកហ៊ុនសែននៅចំពោះមុខសហភាពអឺរ៉ុបតាក់ទងទៅនឹងការព្រមានដកប្រព័ន្ធអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មចេញពីកម្ពុជាដែលជាការដាក់សម្ពាធទៅលើរបបមួយនេះដែលបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរអ្នកស្រាវជ្រាវខាងការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីយល់ឃើញថាការបញ្ជូនគណៈកម្មគណៈប្រតិភូទៅចរចាជាមួយនឹងសហភាពអឺរ៉ុបនេះបង្ហាញថារបបក្រុងភ្នំពេញមានការព្រួយបារម្ភអំពីការព្រមានដកប្រព័ន្ធអនុគ្រោះពន្ធចេញពីកម្ពុជាលោកបន្តថាបើទោះបីជារបបក្រុងភ្នំពេញមានទំនោរឬមានចិននៅជាខ្នងបង្អែកយ៉ាងណាក្តីក៏របបនេះមិនអាចធ្វើមិនខ្វល់ពីទណ្ឌកម្មរបស់សហភាពអឺរ៉ុបនោះដែរព្រោះសហភាពអឺរ៉ុបគឺជាទីផ្សារនាំចេញធំបំផុតរបស់កម្ពុជាហើយអ្នកវិនិយោគចិនជាច្រើនដែលកំពុងបោះទុនរកស៊ីនៅស្រុកខ្មែរក៏នឹងអាចដកខ្លួនចេញពីកម្ពុជាវិញនោះដែរប្រសិនបើសហភាពអឺរ៉ុបពិតជាសម្រេចដកប្រព័ន្ធអនុគ្រោះពន្ធចេញពីកម្ពុជាមែននោះប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនថ្លែងថាការចរចាគ្នារឿងប្រព័ន្ធអនុគ្រោះពន្ធនេះគឺជារឿងដ៏សំខាន់ព្រោះវាប៉ះពាល់ដល់ចំណែកនៃទីផ្សារលក់ផលិតផលរបស់កម្ពុជាលោកសង្ឃឹមថាភាគីទាំងពីរនឹងបន្តជំហរឬធ្វើសម្បទានឲ្យគ្នាទៅវិញទៅមកដើម្បីឈានទៅរកដំណោះស្រាយសមរម្យលោកអះអាងថាខាងសហជីពមានក្តីព្រួយបារម្ភយ៉ាងខ្លាំងចំពោះគម្រោងដកប្រព័ន្ធអនុគ្រោះពន្ធនេះព្រោះវានឹងធ្វើឲ្យកម្ពុជាបាត់បង់នូវចំណែកទីផ្សារដ៏ធំធេងជាងគេរបស់ខ្លួនបាទនៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងលោកបណ្ឌិតឡៅមង្ហៃវិញហើយបាទជម្រាបសួរលោកបណ្ឌិតឡៅមង្ហៃបាទបាទជម្រាបសួរបាទ
លោកបណ្ឌិតតើលោកបណ្ឌិតមានប្រតិកម្មយ៉ាងណាដែរជុំវិញការច្រានចោលរបស់ក្រសួងការពារជាតិជំទៅលើរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិដែលបានដាក់ឧត្តមសេនីយ៍12រូបរបស់នៃរបបលោកហ៊ុនសែនហ្នឹងថាជាមន្ត្រីដែលមានបាត់ដៃកខ្វក់នៅក្នុងរបបដឹកនាំលោកហ៊ុនសែនហ្នឹងបាទបាទតែប្រតិកម្មនេះគឺមិនជាគួរឲ្យឆ្ងល់ទេបាទព្រោះជាធម្មតាគឺត្រូវបកស្រាយទៅបើខ្ញុំមិនគាត់បកស្រាយទេណាលោកមន្ត្រីឡើងមកហើយតើរដ្ឋាភិបាលគួរមានវិធានការយ៉ាងណាដែរបន្ទាប់ពីឃើញរបាយការណ៍ដែលចងក្រងដោយអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ដូច្នេះលោកមន្ត្រីបាទក្រៅពីការច្រានចោលហ្នឹងតែប្រសិនជាតែក្រសួងយុតិធម៌បាទប្រើប្រាស់សិទ្ធិអំណាចរបស់ខ្លួនណាបាទមានចែងក្នុងកដែលស្ដាប់ពុំតាន់បាទនឹងគេអាចដែរសូមឲ្យរីចាត់ឲ្យព្រះញ្ញាបាទឬអធិព្រះញ្ញាឬព្រះញ្ញាណាមួយរូបដើម្បីដែរធ្វើការសង្កេតបាទនៅដែរទៅថាបាត់មើលបាទតែមានរាយការណ៍នៅក្នុងដែររបាយការណ៍របស់បាទ Human Rights Watch ដែរបាទគាត់ក៏ដែរសម្រាប់ធ្វើមកចឹងដែរបាទគឺក្រសួងហ្នឹងបាទនឹងអាចហៅថាមានអសិទ្ធិអភិបាលណាបាទតែមានតែមានដែរដឹងព័ត៌មានអំពីអសិទ្ធិកម្មអីបាត់មើលព្រឹត្តិសានអីផ្សេងៗបាទអាហ្នឹងគឺអាចជួយចឹងបាទបាទហើយគឺធ្លាប់ជួយដែរដូចយើងតំរាងទីចឹងបាទគឺក្រសួងយុតិធម៌រដ្ឋមន្ត្រីក្រសួងយុតិធម៌ទៅប្រដាប់អស់ខាងចាំទៅប្រកាសជំនឿនេះប្រកបឲ្យខាងជាព្រះណាបាទជួយការសង្កេតឲ្យចូលប្រកាន់ទៅបាទអញ្ចឹងគឺបើសិនជាយើងដាក់ជាពិធោះបាទគឺអាចតែគួរធ្វើអញ្ចឹងហើយកលាការគេទៅការនៃការពិតនៃការធ្វើបើមិនមានការពិតគេបដិសេធទៅបាទគឺមានដំណាយជាងមានចំនួនជាងផងបាទចា៎ហើយក្នុងកលាទេសៈនេះខ្ញុំថាគួរតែណាហើយទឹកគូជួយច្រាបជួយច្បាស់គឺទុកឲ្យដែរឆ្លាតកងទ័ពក៏ដូចជាគោបាដែរជាកម្លាំងទៅកថាខាងនយោបាយហ្នឹងគឺអត់មានពាក់ព័ន្ធរឿងនយោបាយទេបាទចា៎គឺដែរអាចជួយច្បាស់ហាមឃាត់ណាយុធាក៏ដូចជាខាងគោបាបាទពួកហើយចូលជាសមាជិកគណៈបកនយោបាយណាមួយនឹងមិនធ្វើឲ្យមិនធ្វើសកម្មភាពនយោបាយបាទចា៎ព្រោះតែលោកឡំអញ្ចឹងគឺវាមានការចាប់ប្រកាន់បែបនេះអាចធ្វើតែអាចមានតែបាត់ល្មើសអីផ្សេងផ្សេងទៅបាទចា៎ដល់ការលោកឡំជាមួយគណៈបកចា៎បាទបាទលោកបណ្ឌិតខាងអ្នកនាំពាក្យរបស់ក្រសួងការពារជាតិលោកឈុំសុជាតិហ្នឹងក៏បានប្រតិកម្មទៅលើរបាយការណ៍របស់បាទទៅលើរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ហ្នឹងដែរបាទឥឡូវសូមលោកបណ្ឌិតនិងលោកអ្នកស្ដាប់លោកអ្នកទេសនាទាំងអស់អញ្ជើញស្ដាប់ប្រសាសន៍របស់លោកឈុំសុជាតិដែលបានប្រតិកម្មនេះបាទខ្ញុំប្រកាន់ទៅតាមអ្វីដែលប្រកាសព័ត៌មាននៅហើយបាទបាទព័ត៌មាននៅក្នុងការវាប្រកាសកុំបញ្ញាណាទៅចូលវល់ធ្វើមីតិងក្នុងកន្លងកងទ័ពនៅបាត់ដំបងនេះប្រាំងនោះច្រើនយាកាទៅខ្ញុំប្រកាន់ទៅតាមអ្វីដែលប្រកាសព័ត៌មាននៅហើយបាទមួយទៀតលោកបណ្ឌិតឡើងមកហើយមួយទៀតគឺលោកឧត្តមសេនីយ៍សុកផលដែលជានគរបាលទទួលបន្ទុកខាងផ្នែកអន្តោប្រវេសន៍ហ្នឹងក៏បានប្រតិកម្មជាមួយនឹងអាស៊ីសេរីកាលពីពេលថ្មីថ្មីនេះដែរបាទសូមអញ្ជើញលោកបណ្ឌិតស្ដាប់ប្រសាសន៍របស់លោកសុកផលបាទបាទគឺមានអាស៊ីសេរីហ្នឹងដាក់អីដាក់ទៅណាចែកលោកអីទៅបើទៅសួរអ្នកនាំពាក្យខ្ញុំនៅឯដំកែបន្ទាន់ទៅហើយខ្មែរដែរចេះគិតជាខ្មែរខ្លះទៅវិញឲ្យឆ្ងល់ដែរបានហ្នឹងអាខ្ជិលនិយាយចូលអាបាទតាលោកមន្តិតឡើងមកហើយតើលោកមន្តិតមានប្រសាសន៍យ៉ាងណាដែរជុំវិញការឆ្លើយតបរបស់លោកសុកផលនិងលោកឈុំសុជាតិនៅពេលនេះបាទគេនេះគឺអ្នកមិនឆ្លើយទេបាទរបបកម្មដែលយ៉ាងណាបាទហើយជាខ្មែរខ្ញុំដែលជាវាប៉ះពាល់ដែរគឺរបាយការណ៍ហ្នឹងគឺវាប៉ះពាល់ដែរវាប៉ះពាល់ដល់ដែរ
ណាឧត្តមសេនីយ៍គឺជាស្រាក់ដឹកនាំកងទ័ពរបស់យើងនេះយើងតែជាតិជាតិរបស់ជាតិយើងដែរគឺគួរខ្វះអៀនគេដែរណាបាទបាទតែខ្ញុំចង់ខ្វះអៀនដែរបាទក៏ប៉ុន្តែគឺជាគួររកទៅតាមបតារបាយការណ៍នេះមានការពិតគឺមានការពិតបាទបាទការពិតការពិតនោះគឺមានតែការសេដ្ឋកិច្ចនឹងបាទបាទបាទការសម័យរបស់ថាបានសេដ្ឋកិច្ចដែរបាទបាទលោកមន្តលំដាប់តើគឺមានទៅតឡការគឺជាសេដ្ឋកិច្ចគឺបានទៅទៅពីកណ្ដីទៅសេដ្ឋកិច្ចពីរឿងដែរហើយអ្នកតពាន់ពីរឿងកដាក់កម្មការរៀបចំបន្សំបាទឲ្យលោកនៃកណ្ដីនោះក៏តឡការគឺទៅសេដ្ឋកិច្ចដែរបាទដើម្បីរកការផ្លិតហាញតែរឿងមានណាគឺតែមានប្រសិទ្ធភាពបាទមើលឲ្យចឹងទៅគឺយើងដែរចាត់ការតាមដែលត្រូវស្បមិនទៅបាទបាទអញ្ចឹងក៏ដូចជាដែររបាយការណ៍ដែរបាទអានេះយកទៅសេកទៅបាទលោកមន្តការសេកនេះមានការសេកនេះមិនមែនសន្មតថានេះគឺបានទៅពិតចឹងដែរទេបាទគ្រាន់តែឲ្យច្បាស់មើលតែបានទៅពិតចឹងដែរឬមិនបានទៅបាទលោកមន្តតើកម្ពុជាមានឧត្តមសេនីយ៍ច្រើនជាង12រូបនេះទៀតដែរទេដែលអាចមានជាប់ពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សអីផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជាកន្លងមកហ្នឹងលោកមន្តខ្ញុំអត់បានដឹងទេបាទបាទគ្រាន់តែដឹងថាតាមព័ត៌មានដែលពីមុនទៅមកហ្នឹងបាទដូចជាមើលមកពេលនោះដូច2000ឆ្នាំ2006ហ្នឹងដែរដូចនាយករដ្ឋមន្ត្រីរបស់យើងហ្នឹងគាត់បានប្រកាសជាសាធារណៈថាលោកបានទទួលការអនុញ្ញាតពីគណៈបកបាទដល់របស់លោកដើម្បីចាត់ការទៅនឹងលើយោធាដែលមានការពាក់ព័ន្ធលើឬការរំលោភដីធ្លីបាទក៏ជំនន់នឹងមានចាំបាទចា៎បាទបាទតែដូចជាមានតែខ្លះខ្លះយូរដែរបាទចា៎បានលំដិតរបាយការណ៍របស់អង្គការ Human Rights Watch ហ្នឹងក៏បានលើកឡើងដែរថាមានការព្រួយបារម្ភថាកម្ពុជាអាចនឹងខ្ល้ายទៅជាប្រទេសយោធាបែបផ្ដាច់ការនិយមអីយ៉ាងណាហ្នឹងតើលំដិតមានគ្រប់គ្រងដែរទេចំពោះការលើកឡើងរបស់របាយការណ៍នេះបាទវាមានផ្ទៃហ្នឹងគឺដែរវាយូរដែរហើយបាទចា៎ដូចជាយោធាក៏ដែរដូចជាធូអន្តរកម្មក៏ដែរនៅក្នុងក៏ដែរកិច្ចការទីក្រុងដែររបស់ប្រទេសបាទគឺនយោបាយបាទចា៎ដូចនេះគឺយើងចង់ចង់ក៏ឃើញថាយោធាដែលមានមុខនយោបាយបាទអ្នកជំនាញយោធាមានកោបាល់ទេណាបាទយោធាដែលមានមុខវិជ្ជាការទីក្រុងតែនោះបាទបាទជាមកដែលធូអន្តរកម្មនៅក្នុងកិច្ចការដែលជាសមត្ថកិច្ចរបស់ក្រសួងមហាផ្ទៃជាមកផ្ទៃរបស់គោលបាជាតិបាទហើយចំចំគឺដែរយោធាយើងចូលលោកឡំបាទធ្វើការនេះបាទដែលសកម្មភាពបាទនយោបាយបាទជាក្រុមសិទ្ធិបាទចា៎បាទអញ្ចឹងដល់ចឹងទៅតែដល់ចាក់ទៅពីអាអាយុធាណានៃរបបគ្រប់គ្រងប្រទេសទាំងអញ្ចឹងតែបាទចា៎បាទហើយបើដូចជាដែរជាចំទៅគឺខ្ញុំពីឆ្នាំមុនគឺឃើញដែរសម្រាប់ជួលនេះគឺអាចមានពាក់ឯកសារយុធាបាទហើយគឺរូបលោកនោះគឺដាក់តាំងនៅតាមផ្លូវទៅទៀតបាទចា៎ព្រោះក្រៅក្រមនោះឃើញថាដូចជាតែដែរលោកមានឯកសារយោធានឹងឬជាដូចយើងរាប់បាទចា៎ពេលដល់ចឹងទៅតែដែរលោកជាដែរមានជាផុតលេខទៅដែរស្កាយជា5បាទតែដល់ហើយគឺយើងចំចាំគឺនាយករដ្ឋមន្ត្រីយើងទៅជាឧត្តមសេនីយ៍មានជាការផុតលេខហ្នឹងទៅបាទដល់ហើយគឺដែរត្រូវជានាយករដ្ឋមន្ត្រីស្រីបាទតែមានឯកសារជាដែរអត់ដល់ត្រៃមេជាការផលិតនៅខ្សែ5យ៉ាងទៅយើងអត់ដល់ជួយឲ្យយ៉ាងដែររបបហ្នឹងបាទតើព្រមទាំងសកម្មភាពដូចយុធាដែលស្គាល់បានយុធរបបហ្នឹងវាគឺឲ្យរបបហ្នឹងដូចជាមានសិទ្ធិភាពវាយុធាទៅបាទបាទបាទសូមអរគុណច្រើនលោកបណ្ឌិតឡៅមកហើយដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាបាទលោកនៅនឹងជាទីមេត្រីអ្នកខ្លំមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះលើកឡើងថាទីស្តីការគណៈរដ្ឋមន្ត្រីលើពេលសម័យប្រជុំពេញអង្គរបស់ខ្លួនចាប់ពីថ្ងៃទី29ខែមិថុនាដល់
ដល់ក្រោយការបោះឆ្នោតនោះគឺមន្ត្រីរបស់រដ្ឋាភិបាលយកពេលដែលបម្រើការងាររដ្ឋទៅបម្រើគណៈបកកណ្ដាលអំណាចដើម្បីចុះមូលដ្ឋានឃោសនាបោះឆ្នោតលេខាធិការរបស់អគ្គលេខាធិការរដ្ឋាភិបាលលោកសយសុខាបានជម្រាបជូនទៅប្រធានក្រុមប្រឹក្សាអភិបាលនៃគណៈអភិបាលរាជធានីខេត្តទូទាំងប្រទេសឲ្យដឹងថាទីស្តីការគណៈរដ្ឋមន្ត្រីលើកពេលសម័យប្រជុំពេញអង្គរបស់ខ្លួនចាប់ពីថ្ងៃទី29ខែមិថុនាឆ្នាំ2018រហូតដល់ក្រោយការបោះឆ្នោតរួចលិខិតជូនដំណឹងនេះមិនបានបញ្ជាក់អំពីមូលហេតុនៃការលើកពេលប្រជុំនេះឡើយលោកបណ្ឌិតមាសនេះពន្យល់ថាការផ្អាកសម័យប្រជុំនៃទីស្តីការគណៈរដ្ឋមន្ត្រីនេះមិនមែនជាពេលវេលាសមស្របនោះឡើយព្រោះថាវាមិនមែនជាដំណាក់កាលអន្តរកាលនៃការរៀបចំរដ្ឋាភិបាលថ្មីនៅក្រោយការបោះឆ្នោតនោះទេលោកបញ្ជាក់ថាស្ថាប័នកម្ពុជារបស់រដ្ឋផ្អាកបើកការសម័យប្រជុំពេញអង្គពេលយូរបែបនេះគឺប៉ះពាល់ដល់ក្បាលម៉ាស៊ីនដឹកនាំរដ្ឋវាជាធម្មតាកាលណានិយាយអំពីរដ្ឋាភិបាលហ្នឹងគឺជាក្បាលម៉ាស៊ីនមួយដែលសម្រាប់ឲ្យដំណើរការរបស់រដ្ឋទាំងមូលហ្នឹងត្រូវដើរបានហើយការប្រជុំរបស់គណៈរដ្ឋមន្ត្រីនៅក្នុងអាទិត្យនេះមួយមួយហ្នឹងគឺតែងតែមានរឿងច្រើនរឿងធំធំច្រើនដែលត្រូវលើកយកមកដោះស្រាយបាទអញ្ចឹងបើសិនជាមានការផ្អាកនេះវាហាក់ដូចជាមានរយៈពេលយូរបែបនេះខ្ញុំមិនដឹងថាតើបញ្ហាធំធំដែលត្រូវដោះស្រាយដោយក្រុមប្រឹក្សារដ្ឋមន្ត្រីហ្នឹងត្រូវទុកយកទៅប្រើឬក៏ធ្វើនៅពេលណាទៀតបាទវាធម្មតាទេកាលណាក្បាលម៉ាស៊ីនឈប់វាអាចនឹងធ្វើឲ្យអសកម្មទៅលើសកម្មភាពការងារខ្លះខ្លះនៃប្រព័ន្ធរបស់រដ្ឋបាទអសិស្រ័យមិនអាចតកតងលោកផៃសិផានមន្ត្រីនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីសុំការពន្យល់បន្ថែមអំពីបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី28ខែមិថុនានេះបាទលោកនាងជាទីមេត្រីអនុប្រធានគណៈបក្សសង្គ្រោះជាតិអ្នកស្រីមូសុខហួរបានស្នើឲ្យការិយាល័យអង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សចាត់វិធានការចាំបាច់ដើម្បីការពារសិទ្ធិជាមូលដ្ឋានរបស់ពលរដ្ឋខ្មែរនៅប្រទេសកូរ៉េខាងត្បូងដែលកំពុងរងការគំរាមកំហែងយ៉ាងខ្លាំងពីតំណាងទូតខ្មែរនៅទីនោះក្នុងលិខិតកាលពីថ្ងៃទី27ខែមិថុនាផ្ញើទៅអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សសេរីភាពបញ្ចេញមតិគឺលោកសាស្ត្រាចារ្យ David K Kye David K អ្នកស្រីមូសុខួរបានចាត់ទុកទង្វើរបស់ឯកអគ្គរដ្ឋទូតកម្ពុជាលោកឡុងឌីម៉ង់ដែលគម្រាមចាត់ការតាមផ្លូវច្បាប់ចំពោះពលករខ្មែរដែលទៅតវ៉ានៅប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃទី24ខែមិថុនាកន្លងទៅនេះបញ្ជាក់ថាឲ្យរកឃើញតំណាងទូតខ្មែរនេះធ្វើការបម្រើបកជាជាងការបម្រើរដ្ឋនិងគម្រាមកំហែងដល់សិទ្ធិសេរីភាពក្នុងការជួបប្រជុំនិងតវ៉ាដោយសន្តិវិធីសម្រាប់ពលរដ្ឋខ្មែរនៅក្រៅប្រទេសអ្នកស្រីមូសុខួរជម្រាបប្រាប់លោក David K បន្ថែមទៀតថាពលរដ្ឋខ្មែរដែលកំពុងរស់នៅក្រៅប្រទេសមិនគួរណារងការគម្រាមកំហែងបែបនេះនោះឡើយពួកគាត់គួរតែរួចផុតពីការភ័យខ្លាចនៃភាពគ្មានសវត្ថិភាពនិងសន្តិសុខក្រោយពេលពលករនៅប្រទេសកូរ៉េរាប់ពាន់នាក់បានប្រមូលផ្តុំគ្នាធ្វើបាតកម្មយ៉ាងធំដើម្បីទាមទារឲ្យរដ្ឋាភិបាលជប៉ុនដកជំនួយពីកូជូបូនិងប្រកាសគុំទទួលស្គាល់ការបោះឆ្នោតជាតិនៅខាងមុខឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសកូរ៉េខាងត្បូងនិងជាកូនប្រុសរបស់បកកាន់អំណាចលោកឡុងឌីម៉ង់បានប្រពោះត្រូវបានប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនដកស្រង់សម្ដីដែលគម្រាមចាត់ការលើពលករខ្មែរដែលចាប់អាណត្តិការងារនៅប្រទេសកូរ៉េលោកឡុងឌីម៉ង់បានអះអាងថាក្រុមរបស់លោកនឹងកសាងសំណុំរឿងដាក់ទៅស្ថាប័នមានសមត្ថកិច្ចតុលាការកម្ពុជាចំពោះបុគ្គលណាដែលក្រុមរបស់លោកចាត់ទុកថាជាសកម្មភាពប្រឆាំងទៅនឹងច្បាប់កម្ពុជានៅពេលដែលអ្នកទាំងនោះចាប់អាណត្តិហើយត្រឡប់មកកម្ពុជាវិញបាទនៅពេលនេះសូមទស្សនាបទសម្ភាសន៍របស់លោកទីនសាការីយ៉ាជាមួយនឹងអ្នកស្រីមូសុខួរជុំវិញលិខិតរបស់អ្នកស្រីទៅអង្គការសហប្រជាជាតិដូចតទៅជាសួរលោកជំទាវសុខួរបាទចាសូមជម្រាបសួរបាទលោកជំទាវបាទលោកជំទាវដូចស្ដីរាយការណ៍របស់លោកមួងណារ៉េតដែលរាយការណ៍លម្អិតអំពីលិខិតរបស់លោកជំទាវបានដាក់ទៅខាងអង្គការសហជីវជាតិលោក David K តទៅនឹងការធ្វើទុកបុកម្នេញរបស់ពលករខ្មែរនៅកូរ៉េការគម្រាមកំហែងនឹងខ្ញុំចង់ដឹងអំពីតើក្រៅពីដាក់ទៅខាងអង្គការសហជីវជាតិនេះមានដាក់ទៅខាងអាជ្ញាធរកូរ៉េទេលិខិតនោះបាទខ្ញុំក៏បានបន្ថែមទៅទៀតនៅអង្គការសហប្រជាជាតិមានអ្នករាយការណ៍ពិសេសមួយអ្នកទៀតគឺរាយការណ៍ពិសេសស្ដីអំពីការសិទ្ធិក្នុងការជួបជុំនិងសិទ្ធិនៅក្នុងការចូលនៅក្នុងសមាគមណាមួយខ្ញុំបានបន្ថែមទៀតខ្ញុំក៏បានដាក់លិខិតជូនទៅដល់អគ្គលេខាធិការនៃសមាគមនៃអង្គការពលកម្មអន្តរជាតិ ILO បាទសូមចាសម្រាប់រឿងកូរ៉េ
ខ្ញុំបានធ្វើការទំនាក់ទំនងថ្ងៃនេះទៅហើយជាមួយនឹងសមាគមមេធាវីដើម្បីលទ្ធិប្រជាធិបតេយ្យនៅប្រទេសកូរ៉េហេតុអ្វីពីព្រោះយើងឃើញថាពលករចំណាក់ស្រុករបស់យើងបើសិនជាអ្នកតំណាងជាន់ខ្ពស់នៃប្រទេសជាតិនៃរាជរដ្ឋាភិបាលខ្មែរយើងទៅគំរាមកំហែងប្រជាពលរដ្ឋខ្មែរយើងនៅប្រទេសកូរ៉េខ្ញុំយល់ឃើញថាយើងមានកាតព្វកិច្ចនៅក្នុងការរកមេធាវីដើម្បីការពារពលរដ្ឋយើងបើសិនជាអគ្គរដ្ឋទូតយើងមិនទៅការពារផងផ្ទុយទៅវិញទៅជាគំរាមកំហែងប្រជាពលរដ្ឋយើងនៅលើទឹកដីកូរ៉េដែលជាទឹកដីមហាប្រជាធិបតេយ្យនេះខ្ញុំមិនត្រឹមតែសោកស្ដាយទេខ្ញុំយល់ឃើញថាអគ្គរដ្ឋទូតរបស់យើងគួរតែផ្លាស់ទៅហើយទាំងអស់គ្នានេះបើសិនជាតំណាងរបស់ប្រទេសជាតិទូបីអ្នកជាមកពីគណៈបកកណ្ដាលអំណាចក៏ដោយក៏ប៉ុន្តែអ្នកណាជាអ្នកចេញថវិកាជូតអស់លោកហើយសូមបញ្ជាក់ថាពាក្យដែលហៅថាអគ្គរដ្ឋទូតមកពីប្រទេសភាសាឡាតាំងគឺអ្នកបម្រើមិនមែនតំណាងរបស់បកទេសូមកុំច្រឡំឲ្យសោះហើយខ្ញុំសូមយកឱកាសនេះអំពាវនាវជូនទៅដល់ពលករចំណាក់ស្រុករឹតតែបញ្ចេញមតិទៅពីព្រោះការបញ្ចេញមតិរបស់ក្មួយគួយទាំងអស់នោះពាក់ព័ន្ធជាមួយនឹងការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ហើយអាយុជីវិតនៃប្រជាជាតិនៃលទ្ធិប្រជាធិបតេយ្យគឺជាអាយុជីវិតហើយក៏ជាសិទ្ធិរបស់ក្មួយគួយនៅក្នុងការបញ្ចេញមតិដើម្បីការពារលទ្ធិប្រជាធិបតេយ្យការពារប្រជាជាតិយើងដែរបាទលោកជំទាវសង្កត់ធ្ងន់ថាទោះបីជាមានការកម្រើកំហាយ៉ាងណាក៏ដោយលោកជំទាវនៅតែជំរុញលើកទឹកចិត្តឲ្យពលករនៅក្រៅប្រទេសពិសេសគឺនៅកូរ៉េហ្នឹងបន្តបេសកកម្មរបស់ខ្លួនទៀតនៅក្នុងការធ្វើការបញ្ចេញមតិការតវ៉ាផ្សេងផ្សេងដើម្បីសង្គ្រោះប្រជាធិបតេយ្យនៅកម្ពុជាបញ្ហាសំខាន់នៅត្រង់ថាលោកជំទាវមានប្រសាសន៍មកអញ្ចឹងគឺនៅតាមច្បាប់បរដ្ឋគឺថាមន្ត្រីទូតតំណាងប្រទេសនីមួយៗនៅក្នុងនៅក្រៅប្រទេសហ្នឹងគឺជាតំណាងរបស់រដ្ឋទាំងមូលតំណាងរបស់រដ្ឋាភិបាលក៏ប៉ុន្តែទោះបីជាតំណាងរបស់រដ្ឋាភិបាលក៏ដោយដោយជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានលើកឡើងមកអញ្ចឹងគឺថាមន្ត្រីទូតទាំងអស់ហ្នឹងគឺថាចេញពីបករបស់គណៈបកកណ្ដាលអំណាចបញ្ហាទាំងនេះអ្វីដែលការងារដ៏សំខាន់ហ្នឹងគឺឃើញថាលោកជំទាវបានលើកឡើងថាមន្ត្រីទូតនេះគឺមិនបានបម្រើសេវាកម្មសាធារសេវាកម្មជូនពលករដែលនៅក្រៅប្រទេសដល់ប្រទេសរបស់ខ្លួនកំពុងតែកាន់កិច្ចការនោះទេគឺថាបម្រើបកច្រើនជាងគឺថាគម្រាមកំហែងខ្លឹមសារនៃការគម្រាមដែលខ្ញុំអានសារព័ត៌មានទៅចុះផ្សាយឃើញថាលោកឡុងនិមងបាននិយាយថាបើសិនជាពលករណាម្នាក់ធ្វើខុសច្បាប់ពីកម្ពុជានៅក្នុងការតវ៉ានោះនៅពេលដែលពួកគាត់ចាប់អាណត្តិត្រឡប់ទៅវិញហ្នឹងគឺថាគេនឹងបង្កសំណុំរឿងទៅតុលាការដើម្បីចាត់ការពលករទាំងនោះបញ្ហាទាំងអស់នេះអ្នកច្បាប់លើកឡើងថាអ្នកការពារសិទ្ធិមនុស្សក៏មើលឃើញអំពីការគំរាមកំហែងដែរនៅពេលដែលពួកគាត់ចាប់អាណត្តិបើសិនជាគាត់ចាប់អាណត្តិហើយបើក្រសួងកាងារមិនបន្តកិច្ចសន្យាឬក៏បន្តបង្កសំណុំរឿងទៅតុលាការដោយការអាងរបស់លោកឡុងនឹងម៉ងម៉ែនតើលោកជំទាវនឹងធ្វើម៉េចឲ្យវិធីនៃការបែបណាទៀតចំពោះបញ្ហាហ្នឹងបាទឥឡូវខ្ញុំសូមសួរសិននិយាយអំពីច្បាប់ច្បាប់ណាក៏ដោយបើសិនជាប៉ះពាល់ទៅដល់សិទ្ធិសេរីភាពនៃប្រជាពលរដ្ឋសិទ្ធិសេរីភាពមនុស្សគឺច្បាប់នោះវាប៉ះពាល់វាទុយនឹងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាចា៎ហើយសេរីភាពនៅក្នុងការបញ្ចេញមតិដែលគួរបានបញ្ចេញមតិហ្នឹងអត់មានខុសព្រំដែនហើយក៏អត់មានប៉ះពាល់ទៅដល់សវត្ថភាពសង្គមនៅប្រទេសកូរ៉េណាអត់ទាល់តែសោះអានឹងទី1ទី2ខ្ញុំសូមសួរសិនថាបើសិនជាច្បាប់នឹងមានមែនហេតុអ្វីបានជាអនុវត្តតែលើពលករចំណាក់ស្រុកហើយចុះថ្ងៃនោះខ្ញុំក៏បានចូលរួមដែរឯដំញយចម្រើនក៏បានចូលរួមដែរហើយនៅទូទាំងពិភពលោកខ្មែរនៅក្រៅប្រទេសហើយពលករចំណាក់ស្រុកនៅឯប្រទេសតូជប៉ុនក៏គេមានធ្វើបាតុកម្មដែរហេតុអ្វីមើលគេមិនចាត់ចែងទៅបាទនេះខ្ញុំយល់ឃើញថាជាការមួយដ៏ហោះព្រំដែននៃលោកអគ្គរដ្ឋទូតប្រទេសកម្ពុជាយើងប្រចាំប្រទេសកូរ៉េដូច្នេះខ្ញុំយល់ឃើញថាទង្វើទាំងអស់នេះហើយតែធ្វើឲ្យប្រជាពលរដ្ឋលោករដ្ឋតែឈឺចាប់រដ្ឋតែឲ្យគណៈបកប្រជាជនកម្ពុជាបាត់នៅអ្វីដែលជាប្រជាប្រិយភាពរបស់ខ្លួនហេតុអ្វីបានជាយកខ្មែរយើងធ្វើជាសត្រូវ
ហើយខ្ញុំយល់ឃើញថាចំពោះពលករចំណាក់ស្រុកលោកវេទនារហូតដល់ចំណាក់ស្រុកទៅហើយហេតុអ្វីនៅតែទៅបំពៀនសិទ្ធិសេរីភាពរបស់លោកក្មួយទាំងអស់នោះការបញ្ចេញមតិដើម្បីប្រទេសជាតិប្រយោជន៍របស់ប្រទេសជាតិជារឿងរបស់យើងជាតិនេះជាជាតិខ្មែរទាំងអស់ដូច្នេះមីងសូមយកអំពាវនាវយកពេលឱកាសនេះជម្រាបក្មួយថាដូចមីងបាននិយាយអញ្ចឹងមេធាវីមីងបានតាក់ទងទៅហើយសមាគមមេធាវីដើម្បីដាក់ទីប្រជាធិបតេយ្យនៅប្រទេសកូរ៉េជាសមាគមមេធាវីមួយដែលល្បីល្បាញដែលប្រធានាធិបតីនៃប្រទេសកូរ៉េទី3អ្នករូបទៅហើយដែលជាសមាជិកជាមេធាវីដែលចេញពីប្រធានាធិបតីសប្តាហ៍នេះបច្ចុប្បន្នហ្នឹងក៏ជាសមាជិកនៃសមាគមមេធាវីប្រចាំប្រទេសកូរ៉េដើម្បីលទ្ធិប្រជាធិបតេយ្យដែរសូមដូច្នេះសូមឲ្យពុតមួយមានការកក់ក្តៅបាទក្រៅពីការជួនដំណឹងឬក៏ការពឹងពាក់មេធាវីនៅប្រទេសកូរ៉េហ្នឹងមានជួនដំណឹងមានប្រាប់ទៅខាងអាជ្ញាធរកូរ៉េទេហើយទី2ខាង UN នោះវិញនិងខាង ILO ដែលលោកជំទាវថាបានតាក់ទងហើយដែរហ្នឹងគេមានការឆ្លើយតបបែបណាបាទលិខិតខ្ញុំទើបតែផ្ញើទៅព្រឹកនេះទេព្រឹកនេះទេចាហើយនឹងការតំណាក់តំណងរបស់ខ្ញុំជាមួយនឹងកូរ៉េបន្តបន្តទៅទៀតហើយយើងឃើញថាទស្សនកិច្ចរបស់យើងខ្ញុំជាតំណាងនៃគណៈបក្សសង្គ្រោះជាតិដែលគេទទួលជាផ្លូវការផ្នែកសង្គមស៊ីវិលគេទទួលខ្ញុំបានជួបជាមួយសង្គមស៊ីវិលខ្ញុំបានជួបជាមួយនឹងតំណាងរាស្ត្រការជាប់ឆ្នោតហើយតំណាងរាស្ត្រនៃគណៈបក្សកាន់អំណាចនៅប្រទេសកូរ៉េហើយដូច្នេះខ្ញុំជាមួយឯកលើចម្រើនជាតំណាងនៃគណៈបក្សហើយគេទទួលជាផ្លូវការបញ្ហាសំខាន់មួយទៀតលោកវិទ្យាក៏បានសង្កត់ពីខាងដើមដែលថាសូមអំពាវនាវឲ្យដកមន្ត្រីទូតនោះចេញបើយើងមើលអំពីបរិបទសប្តាហ៍ថ្ងៃនេះវិញតើអ្នកណាគេអ្នកដកបើសិនជាសកម្មភាពគម្រាមកំហែងនេះមន្ត្រីទូតនឹងរូបនេះបានធ្វើការហាក់បីដូចជាមិនឲ្យពលករនឹងធ្វើបាតកម្មប្រឆាំងនឹងគណៈបករបស់ខ្លួននោះបាទអ្នកណាអ្នកដកមរៀនដៃស្អាតអ្នកដកគំភ្លេចថាអ្នកជាប់ឆ្នោតគឺគណៈបកប្រជាជនកម្ពុជាតាមរកតាមការបោះឆ្នោតដូច្នេះនៅក្នុងតែមួយសប្តាហ៍មួយខែទៀតទេដល់ថ្ងៃបោះឆ្នោតហើយដូច្នេះមរៀមដៃស្អាតសូមគិតថាសិទ្ធិរបស់បងប្អូននៅក្នុងការទៅបោះឆ្នោតឬមិនទៅបោះឆ្នោតជាសិទ្ធិរបស់បងប្អូនទៅដោះបោះឆ្នោតធ្វើអ្វីបើសិនជាគណៈបកប្រជាជនកម្ពុជាឃើញទេសប្តាហ៍ថ្ងៃនេះមានធ្វើអីក្រៅតែពីគម្រាមកំហែងនៅក្នុងស្រុកក៏គម្រាមកំហែងនៅក្រៅស្រុកក៏គម្រាមកំហែងតើយើងអោយតម្លៃសន្តិឆ្នោតយើងដើម្បីឲ្យគណៈបកប្រជាជនកម្ពុជាបន្តវេនតទៅទៀតឬមួយក៏យើងប្រមានឲ្យច្បាស់ថាការបោះឆ្នោតនេះមិនមែនជាការបោះឆ្នោតដែលប្រជាពលរដ្ឋពាក់កណ្ដាលទទួលយកបានទេដូច្នេះគឺឲ្យច្បាស់ការយើងធ្វើបាតុកម្មនេះយើងធ្វើបាតុកម្មបញ្ជាក់អំពីជំហររបស់យើងដែលយើងមិនទទួលយកអ្វីដែលជាការបោះឆ្នោតលេងសើចដូច្នេះជាសារមួយច្បាស់ណាស់ដូច្នេះលោកគណៈបកប្រជាជនកម្ពុជាពិចារណាវិញទៅមិនមែនជួនប្រជាពលរដ្ឋពិចារណាទេប្រជាពលរដ្ឋពិចារណាហើយបាទបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារដាសូមអរគុណនិងសូមជម្រាបលា